គ្រូទស្សនវិជ្ជជនផ្ដាមជិញពីកម្ពុជានឹងអាចទទួលបាននូវផលប្រយោជន៍ច្រើនពីកិច្ចប្រជុំប្រចាំអាស៊ានរួមជាមួយនឹងចិនពិសេសទៅលើការផ្លាស់ប្តូរបັດពិសោធន៍ការជំរុញนវានុវត្តន៍ក្នុងវិស័យសាធារណៈនិងវិស័យឯកជននិងការសរុបយកក្នុងការអនុវត្តនៅបច្ចេកាយកវិទ្យាថ្មីៗសម្រាប់កម្ពុជាបន្ទាប់ពីកិច្ចប្រជុំនេះចូលជាធរមាន អាដាមអគ្គបណ្ឌ no, ិតសភាច nah well, ាអូនពលមនីរដ្ឋអបនិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងក្នុងវិធិការសហប្រតិបត្តិការសេដ្ឋកិច្ច Digital Gen កម្ពុជាឆ្នាំ2024នៅថ្ងៃម្សិលមិញនេះតាមនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការសម្រាប់សេដ្ឋកិច្ច Digital កម្ពុជានឹងចិនបាននឹងក compong សហការគ្នាយ៉ាងចិតស្និតជាមួយនឹងសម្រាប់ប្រតិកម្មតាមប្រព័ន្ធ Electronic តាមរយៈអគ្គនាយកក្រសួងប្រតិកម្មកម្ពុជាបានអនុវត្តនៅគម្រោង GO4eCam ដែលមានការចូលរួមចំណាយនៅក្នុងការអភិវឌ្ឍប្រតិកម្មតាមប្រព័ន្ធ electronic <oticality> នៅកម្ពុជាហើយការពីឆ្នាំ2023កម្ពុជាក៏បានចោះអនុសាសនាធៀបជាដៃគូនៃវេទិកាប្រតិកម្មពិភពលោកបែប electronic ជាមួយនឹងក្រុមហ៊ុន Alibaba ដើម្បីជំរុញការនាំចិនការបង្រឹកទីផ្សារប្រតិកម្ម electronic ការកសាងសមត្ថភាពនិងបច្ចេកវិទ្យា digital និងការអភិវឌ្ឍវិស័យទេសចរផងដែរ អាដាមអកេបណ្ឌិតសព្ជាចាបន្តថាបច្ចុប្បន្នក្រុមហ៊ុនបច្ចេកកាវិជារបស់ច័ន្ទថុំថុំជិច្រានបានក comp វិទ្យុគនិងមានប្រតិបត្តិការអាជីវកម្មនៅកម្ពុជាដែលប្រការនេះបាននលមកនៅឱកាសការងារនិងការបណ្ដំម្ដាល Digital ថ្មីថ្មីក៏ដូចជាការផ្ទេបច្ចេកកាវិជាដែលជហេតថាដែលជយថាហេតនឹងជួយចម្រាញ់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាជារួមបន្ថែមលើនេះផែនការសហប្រតិបត្តិការសម្រាប់ការអភិវឌ្ឍ2023-2025កับបង្កើតរបៀងស្រូវអង្គរនិងត្រីកាបង្កើតច្រកតែមួយរួមគ្នា សម្រាប់ការធ្វើប្រជាកម្មនិងការលើកតឹកចិត្តឲ្យកម្ពុជាអាចជួបរំយ៉ាងពេញលេញនៅក្នុងពីពណ៌នំចេញនំចូលរបបចិនជាดำដោយកម្ពងចម្រាញ់ប្រជាកម្មនឹងការវិរយោគរវាងកម្ពុជាចិនឲ្យការឡើងជារៀងរាល់ឆ្នាំអាដាមអកេបដិទ្ធសភាចា អនព័តមនីរដ្ឋបានលើកឡើងថាសម្រាប់ក្របខណ្ឌនៃកិច្ចសហប្រតិបត្តិការតំបន់ពែងកម្ពុជានិងប្រទេសជាសមាជិកអាស៊ានដទៃទៀតកំពុងចរចាកិច្ចប្រជុំព្រឹត្តិកម្មសេរីអាស៊ានចិនដែលគ្រោងនឹងបញ្ចប់ក្នុងឆ្នាំ2025ខាងមុខដោយតាមរយៈនេះកម្ពុជានឹងអាចទទួលបានអត្ថប្រយោជន៍ជាច្រើនទៀតដែលជួយជំរុញចរាចរណ៍ដល់ការនាំចេញនិងកំណើនសេដ្ឋកិច្ចរបស់កម្ពុជាកម្ពុជារំពឹងថានឹងអាចទទួលបានផលប្រយោជន៍ជាច្រើន ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីខាងលើពិសេសលើការផ្លាស់ប្តូរបទពិសោធន៍ការជំរុញនវានវត្តក្នុងវិស័យសាធារណៈនិងវិស័យឯកជននិងការពង្រឹងសមត្ថភាពដើម្បីអាចស្រូបយកក្នុងការអនុវត្តបច្ចេកវិទ្យាថ្មីថ្មីពីបណ្ដាប្រទេសជឿនលឿនខាងផ្នែកបច្ចេកវិទ្យា Digital ដូចជាមើលចិនជាដើម ជំនួញការប្រំប្រែងព្រឹត្តិកម្មសេរីអាស៊ានចិននេះដែរលោកបណ្ឌិតថងវណ្ណៈជំនាញសេដ្ឋកិច្ចវិទ្យាស្ថានតំណអ្នកតំណងអន្តរជាតិនៅរាជបណ្ឌិតសភាកម្ពុជាបានលើកឡើងថាប្រសិនបើកិច្ចប្រំប្រែងព្រឹត្តិកម្មសេរីអាស៊ានចិនចូលជាធរមាននៅសម្រាប់ក្នុងក្របខ័ណ្ឌកម្ពុជាគឺនឹងអាចទទួលបានអត្ថប្រយោជន៍ជាច្រើនបានថែមទៀតខណៈដែលកម្ពុជាមានកិច្ចសហប្រតិបត្តិការជាមួយនឹងចិនយ៉ាងរួចមកហើយនោះ រួមជាមួយនឹងអាសបនិងកម្ពុជាបង្ការចាប់ផ្ដើមជាមួយនឹងអាស៊ានចិនថែមទៀតនោះវារិតតែចម្រាញ់ឲ្យកម្ពុជាមានឱកាសជំរុញការនាំចិនតំណែងកាន់តែច្រើន។